ដែលអញ្ញាក្រុមគ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអូហ្វីសិយលយូទៀតហើយសូមលើកនៅអត្ថបទបាទតទៅនឹងរឿងរ៉ាវកំពុងតែក្តៅក៏ក្រើកលើបណ្ដាញសង្គមបាទដោយចំនួនរវាងបាទបងប្អូននិងបងប្អូនអាយុទេគឺលោកស្រីត្រីដាណាហើយនិងលោកស្រីត្រីសុផានិតដែលលោកស្រីត្រីដាណានឹងបានប្តឹងបាទបងស្រីបង្កើតរបស់ខ្លួនពីបទបរហាគេបាទចេះបច្ចោតាមហ្វេសប៊ុកជាដើម ហើយត្រូវបានតឡាការនឹងបានចាប់ខត់ខ្លួនបាទបញ្ជូនទៅកាន់តឡាការហើយក៏មានការព្រឹត្តិការនោះក៏បានធ្វើឲ្យលោកស្រីត្រីសុផាន់នឹងបានដួលស្លាប់ហើយមានអ្នកខ្លះនោះក៏ថាសំដែងអ្នកខ្លះក៏ថាមិនសំដែងបាទអញ្ចឹងបណ្ដឹងថាសំដែងឬមិនសំដែងទេបាទយើងមើលតាមស្ថានភាពជាក់ស្ដែងទៅបាទឥឡូវនេះស្រាប់តែលោកជំទាវហ៊ុនសែននាតដែលយើងស្គាល់ហើយជាប្អូនរបស់សម្តេចតេជោហ៊ុនសែននឹងបានប្រតិកម្មនឹងនិយាយពាក្យចំចំ ចំនួនរវាងអ្នកទាំងពីរផងដែរបាទអញ្ចឹងប្រិយមិត្តចង់ដឹងថាតើលោកជំទាវនិយាយគ្រប់តរទៅខាងណាយើងមកតាមដានលម្អិតបន្ថែមដោយតទៅរឿងកាន់តែធំហើយជំវិញចំនួនរវាងត្រីសុផានិតនិងត្រីដាណាស្រាប់តែលោកជំទាវហ៊ុនសែននាតដាក់មួយឃ្លាឲ្យធ្ងន់ថាដោយដែលបងប្អូនជាច្រើនបានជ្រាបហើយថាការពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នេះអ្នកនាងត្រីសុផានិតត្រូវបានបញ្ជូនទៅកាន់តុលាការហើយពីបទបរិហាគារជាសាធារណៈ នឹងអង្គើនៃការប្រកួតប្រជែងមិនស្មោះត្រង់ប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីឆ្នាំ2018រហូតមកដល់ឆ្នាំ2020ក្រោយពីទទួលដំណឹងនេះស្រាប់តែអ្នកនាងក៏បានដួលសន្លប់ស្ដុកស្ដឹងបណ្ដាលឲ្យស្វាមីរបស់នាងបាត់ជាមានការព្រួយបារម្ភយ៉ាងខ្លាំងពិសេសគឺកូនរបស់គាត់ស្រែកយំខ្លាំងណាស់ទេរកមិនដាយព្រោះគាត់នៅក្មេងណាស់ ជាស្ដែងលោកជំទាវហ៊ុនសែននាតក៏បានបង្ហោះសារគាំទ្រចំពោះវិធានការសូមគាំទ្រនៅអត្តបទ6%មួយយ៉ាងទៀតលមមឈប់ទៅអាវបត្តអន្តរាគមពីថ្នាក់លើនោះអ្នកឡាយជេគេរាប់ម៉ោងដល់គេប្តឹងតាំងមានអ្នកលោកដៃអន្តរាគមទៅតុលាការឲ្យមានការដោះលែងបើនៅតែមានអាវបត្តជេរួចខ្លួននោះលោកច្បាប់ចោលទៅហើយនាំគ្នាឡាយជេទៅពីព្រោះជេគេហើយអត់មានទោសនោះក្នុងនោះដែរគណៈនៃ Facebook ឈ្មោះថាប៊ុនធឿនប្រុសស្អាតជ្រោយចង្វាក៏បានបញ្ចេញមតិថា ចូលចិត្តអប់ដំភ្លើងហើយស្រែកថាក្តៅដោយពាក្យចាស់ថាដំបៅបញ្ឈឺយកឈើទៅរុកខ្ញុំនិយាយពាក្យពិតខ្ពើមត្មងអ្នករកស៊ីឡាយអាអាភាសដូចគេស្រាតជាពិសេសអាវបត្តជេរបញ្ចោហើយគេនឹងជប់បានជប់ទៅខ្ញុំធ្លាប់និយាយច្រើនដងហើយកុំអាងមានតែ Facebook ឃើញគេឡាយแชร์ច្រើនអង្គុយពលទឹកមាត់ប៉ិតមិនហើយថាយើងមានសិទ្ធបញ្ចេញមតិ តែសូមកុំបំពេញអ្នកដតីកុំបំភ្លេចការពិតហើយជេរបញ្ចោហែកហួរជីវិតឯកជនគេហើយមួយមួយអាងអីខ្ញុំនិយាយការពិតតើមានកិត្តពាក្យខ្លះវាប៉ះពាល់ដល់ផ្លូវច្បាប់ទេហើយតាំងជំទាថាប្តឹងអីប្តឹងទៅយកទៅណាយកទៅមកពីដឹងពាក្យនឹងខុសហើយនៅតែបំពេញទើបនិយាយបែបហ្នឹងពេលគេប្តឹងតាំងស្រែកថាអយុត្តិធម៌ណារកខ្សែទុយោឲ្យជួយពេលខ្នងបង្អែកគេដឹងហើយខុស มันเห็นใจหมกเมียนแต่กับบัจจังไกรเจ้าปีลานบกลางอือโจดารบองตุลากาดูสลับโดยเปียจ้าท่าเคยกบบานสระตักเนยเอิงจังดักเคยกรอมปวกปาตกรรมอาจิบบังกะหรือก่อท่าขมายโดยเทศะบองพระโอนอันซะเจ้าบ่าวดังท่าขมายโดยเทศะบองพระโอนอันซะไม่ก็มันยุลยกลายวีดีโอเจให้เก้เนื้อเถื่อไอเคยเก้มันต่อมันตอบมันหมอดบานลายแช่จานพองพลิกอ้อฟับทอประไปเนย ខ្លួនឯងជាស្រីសម្ដីដូចហៃសរងដើរកណ្ដាសាអ្នកធ្លាប់រងគ្រោះទៅយល់អារម្មណ៍ឈឺចាប់មួយនេះដែលត្រូវគេលាបពណ៌នឹងនិយាយអាក្រក់ទាំងយើងខំព្យាយាមមិនតបបន្តខ្ញុំគ្រប់គ្រងប្រព័ន្ធច្បាប់នឹងបបងសមត្ថកិច្ចសូមកុំមានការលើកឡើងចំពោះបុគ្គលធនធននឹងព្រោះទុកមិនចំណេញជាដែរហើយក៏ដើម្បីបញ្ចប់អាវបត្តិលោកលីលោកស្អីផ្សេងៗក៏ដោយកុំឲ្យជេរបញ្ចោហៃហួរគ្នាយ៉ាងទៀតខូចអស់វប្បធម៌ជាតិសេចក្តី
សូមទោសដល់បងស្រីទេដាណានិងស្វាមីនិងបងប្អូនប្រជាជនខ្មែរជាច្រើនដែលសាងអំពើល្អកន្លងមកហើយបានរើសយកផ្លូវច្បាប់មិនតបមិនប្រើប្រាស់ហិង្សាតាមរយៈប្អូនប្អូនមេត្តាចេះដឹងដែលចេះច្បាប់ជ្រៅជ្រះជាគំរូល្អព្រោះបងនិងគ្រួសារមិនយកជំរើសជេរបញ្ចោលតតបគ្នាធ្វើឲ្យបរទេសគេមើលងាយស្ត្រីខ្មែរពេលខ្លះការអត់ធ្មត់របស់មនុស្សគឺមានប្រមាណសូមបីតែព្រះសង្ឃខឹងខ្លះក៏ឲ្យញោមកាន់បាតឲ្យអាត្មាវៃមីនឹងម្ដ
ជាចុងក្រោយខ្ញុំសូមអង្វរសូមបងប្អូនខ្មែរចូលរួមគោរពច្បាប់ទាំងអស់គ្នាល្មមដល់ពេលហើយចេះគ្នាគ្រាន់តែរឿងកាប់លុយធ្វើមានបានខ្លួនឯងសោះដល់នាមជាកូនខ្មែរមួយរូបខ្ញុំខ្មាស់បរទេសណាស់បាទប្រិបត្តិនេះជាការលើកឡើងរបស់បងប្រុសបន្ទឿនចៅចង្វាបាទហើយលោកស្រីធីតាណាក៏គាត់គ្រប់គ្រងនៅលើផ្លូវច្បាប់ផងដែរ 100% តែម្ដងថារឿងរ៉ាវវាទៅដំណើរការយ៉ាងណានោះយើងមានតែរងចាំបាទតាមដានលើចំនួននេះទេគាត់ថាយើងជាអ្នករត់ទេយើងមិនអាចបាទលោកម៉ាត់លោកកឬក៏និយាយបែបនេះបែបនោះព្រោះអីយើងអត់ដឹងរឿងប៉ិតរបស់គេនោះទេបាទប្រិមត្តសូមបញ្ចប់នៅអត្ថបទហ្នឹងសូមឈានចូលនៅអត្ថបទព័ត៌មានមួយទៀតបាទតកតទៅនឹងលោកស្រីទីដាណាបានឲ្យគេរត់ផ្ទះចាស់របស់ប្អូនពេជ្រាចេញហើយដើម្បីសាងសង់ផ្ទះថ្មីដោយដែលលោកស្រីបានសន្យាបាទអញ្ចឹងប្រិ
xong ra phong phong thế ra đang cho biết một kia tha đôi đại bây mặt mua chùm luôn và quạt đăng hai bằng tòa bì ca phong cách và nhộp ôn phong thế ra rụt mốc với ní lúc xây tự đàn na bàn chụp ôn phong hai lúc xây cậu bàn bằng hoa rụt phim chỉ tràn sẵn lắc ôm chùm mùi xa lực tật chất đòi ôn phong bằng prang tòa xuống nông chùy vật ca bằng prang rụt bọc ôn đang tòa tùa bàn phong lõ nên thằng ngay dạ nà cột chạy chìa bằng khai trong lúc đại lúc xây tự đàn na cậu bàn bằng hoa xa tha bằng la ôn phong còn mùi chất bì lên riêng xong khăn hàng kế cho thay áo bì xe bố lưu tha tinh áo của mình chạy đà na lọp tay chê à mùi đọc mơn riêng tài nâng khơi bồn bồn rõ lãnh cây là nâng hơi ọt miền con chê lọ đổi kế tay dàng nà khăn ông chồng nắm của mình chạy ra miền con lọ chê gọt chọp lệch bà mùi lệch bà mùi nâng lệch đọc chạy sẵn đây nâng môn đi bản tích lục xây tình đà na có bàn bằng hò xa tha tè chạp ôn bình thị ra áo tròi rù rơ ở hai tháng này trong đường chạy cực đảm bấy sẵn sàng thầm mây đi chìa với đại khi chúng ai thử bán xâm rạp nẹ tỏ xù vì sắp đá tiết khơi bật thầm mây là anh trời cho trời phía đổi bật hai bằng bánh bằng bánh bằng tỏ tiết và ôn nâng châu chí nông chạy chỉ vật và bánh mật này cứ tẹp tôn lộ xây từ đàn áp đại bàn đã chui đó là bọn bọc bình thầy ra rồi bị bọn bọc bàn dục con cảnh chá trầm tài bí mớn và dục từ bật năng cho mỗi kê con thầm mây đại bàn chọp lên bằng mỗi tiết bà cả tứ bà miền sầm nang mà tên đà khơi tha ôn pro miền chi vật bà riêng pro sai trường môn ta hái đòi miền đặc la bà chồng nuôi giật thải ca chồng nuôi giật con hai chồng sai lục tây tri đà na nó có bàn xua ôn pro nó chọn bàn ấy bà ôn pro tha chọn bàn te mui đại xóm rôm ao bộ mặt đai nặng nơi ở bàn xuôi bà dùng mơ te bỏ quạt bà cha trụt trôm liền còn lịch bà lần này miền sầm khâm hái đào lục tây tri đà na nó bàn xong te mui non sầm đạp ôn hai nâng cầm pro sai hoặc đài. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.